ស្វាគមន៍មកកាន់ Channel YouTube Online Sport TV មូរីញ៉ូថាខ្ញុំចង់ទុកសោម៉ាតាហារីរ៉ានឹងយ៉ាងនៅមែនយូបន្តទៀតអ្នកចាត់ការ Manchester United លោក Jose Mourinho បានបញ្ជាក់ថាលោកចង់រក្សាលុកសោនៅ Manchester United បន្តទៀតដោយបន្តកិច្ចសន្យាថ្មីព្រមជាមួយតារាមួយចំនួនផ្សេងទៀតដូចជា Mata, Ander Herrera, Ashley Young សោបាននឹងកំពុងរីករាយនឹងការឡើងជើងជាថ្មីយ៉ាងចំណានក្នុងរដូវកាលឆ្នាំ 2018-2019 នេះក្រោយមានបញ្ហាចម្រូងចម្រាសជាមួយនឹងការរិះគន់ជាសាធារណៈរបស់លោក Mourinho រដូវកាលមុនឥឡូវនេះកីឡាករវ័យ23ឆ្នាំដែលនឹងផុតកំណត់កិច្ចសន្យាជាមួយ Man U រដូវក្រោយឆ្នាំក្រោយថែមទាំងជាប់ជំនួយជាតិអង់គ្លេសឡើងវិញថែមទៀតផងនៅពេលត្រូវបានសួរពីអនាគតសោម៉ាតាហារីរ៉ានឹងយ៉ាងអ្នកចាត់ការជំនឿជាតិប៉ូទីកាល់និយាយថាខ្ញុំសង្ឃឹមថាពួកគេនឹងនៅពួកយើងមានកិច្ចសន្ទនាស្រដៀងគ្នារដូវកាលមុនអំពី Fellaini ហើយខ្ញុំតែងតែនិយាយថាខ្ញុំសង្ឃឹមថាពួកគេនឹងនៅខ្ញុំជឿជាក់ថាគេនឹងនៅហើយឥឡូវខ្ញុំក៏និយាយដូចគ្នានឹងសង្ឃឹមថាពួកគេនឹងនៅការវិវត្តរបស់លោកសតធ្វើឲ្យពួកយើងជឿជាក់ថាគេកំពុងនៅលើផ្លូវត្រូវខ្ញុំចង់រក្សាគេម៉ាតានិងហារីរ៉ាទោះបីពួកគេមិនសូវលេងច្រើនឬពួកគេមិនស្ថិតក្នុងជំរឿដំបងប៉ុន្តែអត្តចរិតនិងវិជ្ជាជីវៈរបស់ពួកគេក្នុងសង្គមបាល់ទាត់ទំនើបនេះគឺសឹងតែគ្មានពីរដែលខ្ញុំមិនចង់បាត់បង់ពួកគេឡើយអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV